គ្មាននរណាម្នាក់អត់ខ្ចោះទេបើយើងគិតថាធ្វើអ្វីទៅបានផលហើយល្អប្រសើរសម្រាប់ជីវិតរបស់យើងគឺយើងចាប់ផ្ដើមធ្វើទៅគ្មានអ្នកណាខំប្រឹងមួយថ្ងៃបានផលនោះទេសូម្បីតែដាំបាយក៏ត្រូវការពេល10ទៅ30នាទីដែរដើម្បីឆ្អិនអ្នកខ្លះគាត់មានសមត្ថភាពខ្លាំងមែនទែនប៉ុន្តែអ្វីដែលគាត់មិនទទួលបានផលនោះគឺខ្វះភាពក្លាហាននៅក្នុងការចាប់ផ្ដើមធ្វើវាចាំមាននេះចាំមាននោះមិនទាន់ដល់ពេលមិនទាន់ត្រៀមខ្លួនហើយជាដើមត្រូវចាំថាអត់មានអ្វីដែលអាក្រក់មើលជាងការចាប់ផ្ដើមទេគ្មានអ្វីលំបាកជាងការចាប់ផ្ដើមទេហើយក៏គ្មានអ្វីដែលអស្ចារ្យជាងការចាប់ផ្ដើមដែរកុំចាំចេះស្ទាត់ចាំចាប់ផ្ដើមរៀនធ្វើតិចតិចតក់តក់សឹមសឹមទៅធ្វើបដាលរៀនបដាលរហូតទៅដល់ចេះស្ទាត់ការងារវាពិតជាបង្ខំមនុស្សឲ្យរៀនមែនតើប៉ុន្តែបើយើងមិនចាប់ផ្ដើមយើងនឹងរស់នៅដោយគ្មានសម្ពាធទេចុងក្រោយយើងនៅតែប៉ុណ្ណឹងកុំចាំមានអ្វីគ្រប់យ៉ាងចាំចាប់ផ្ដើមអ្នកត្រូវតែចាប់ផ្ដើមដើម្បីមានអ្វីគ្រប់យ៉ាងនៅក្នុងជីវិតរបស់យើងទី2ចាប់ផ្ដើមទៅខុសកែខុសកែកែរហូតដល់កើតជាផ្លែផ្កាចង់ចាប់ផ្ដើមការងារមួយដែលមានលទ្ធផលអ្នកត្រូវមានផ្នត់គំនិតមួយគឺហ៊ានខុសហ៊ានកែហ៊ានទទួលយកការពិតកុំបោះបង់កុំប្រៀបធៀបគ្មានការចាប់ផ្ដើមណាដែល perfect 100%ទេហើយក៏គ្មានអ្នកណាធ្វើអីភ្លាមចេញលទ្ធផលល្អភ្លាមនោះដែរ។